ចិនជាពូលសេដ្ឋកិច្ចនិងភូមិសាស្ត្រនយោបាយធំជាងគេបង្អស់នៅអាស៊ីគឺជាកំពូលមហាអំណាចអាស៊ីដូចបានលើកឡើងរួចហើយទៀតថាចិនក្រោមការដឹកនាំរបស់ស៊ីជីនពីងនៅដើមសតវត្សទី21នេះចង់ក្លាយជាមហាអំណាចពិភពលោកទី1ដោយយកឈ្នះសហរដ្ឋអាមេរិកដើម្បីសម្រេចគោលដៅនេះចិនរំពឹងលើសេដ្ឋកិច្ចពូលគឺចិនត្រូវតែក្លាយជាមហាអំណាចសេដ្ឋកិច្ចពិភពលោកទី1ជាមុនសិនជាការពិតសេដ្ឋកិច្ចចិនខ្លាំងមែនតែប្រមាណឆ្នាំចុងក្រោយនេះកំណើនបាននិងកំពុងបន្តធ្លាក់ចុះបណ្ដើរបណ្ដើរដោយឡែកសេដ្ឋកិច្ចចិនក៏មានលក្ខណៈហុយស្រួយច្រើនដែរដែលហេតុតែពឹងពាក់ទីផ្សារបរទេសខ្លាំងពេកនឹងដោយហេតុតែម៉ាស៊ីនបង្កបង្កើតផលរបស់ប្រតិជនប្រើប្រាស់ជាពិសេសបច្ចេកវិទ្យារបស់បរទេសវត្ថុធាតុដើមនិងធម្មពលដែលត្រូវទិញសឹងទាំងស្រុងពីបរទេសប៉ុន្តែជាទូទៅសេដ្ឋកិច្ចជនខ្លាំងមមួនលើសការស្មានតាំងពីឆ្នាំ2008មកជនមិនត្រឹមតែមិនបានទទួលរងធ្ងន់ធ្ងរចំហាយអាក្រក់នៃវិបត្តិសេដ្ឋកិច្ចសកលទេប៉ុណ្ណោះទេតែថែមទាំងបានក្លាយជាក្បាលម៉ាស៊ីនដែលអូសទាញសេដ្ឋកិច្ចពិភពលោកទាំងមូលទៅទៀតនេះគឺមកពីឋានៈដឹកនាំចិនជាភ្នាក់ខ្លួនលឿនរហ័សដែលបាននឹងកំពុងបន្តងាកទៅផ្ដល់សន្ទុះដល់ទីផ្សារផ្ទៃក្នុងតាមរយៈការជំរុញឲ្យប្រជាជនចាយលុយច្រើនជាងមុនទិញគ្រឿងឧបភោគបរិភោគច្រើនជាងមុនហើយនេះក៏មកពីចិនសម្បូរលុយដែរនៅត្រង់ថាចិនជាម្ចាស់បំណុលរបស់អាមេរិកហើយមាននៅក្នុងដៃបានរដ្ឋនាគាររបស់អាមេរិកគឺជាទឹកប្រាក់ប្រមាណរាប់រយពាន់លានដុល្លារដោយសារតែសម្បូរលុយយ៉ាងហើយបានជារដ្ឋាភិបាលចិនមានលទ្ធភាពចាក់បញ្ជូលទឹកប្រាក់រាប់សិបពាន់លានដុល្លារទៅក្នុងបណ្ដាទីផ្សារភាគហ៊ុននៅក្នុងប្រទេសក្នុងឆ្នាំ2015កន្លងជាច្រើនសប្ដាហ៍ទីផ្សារភាគហ៊ុនសៀងហៃបានស្គាល់អស្ថិរភាពខ្លាំងក្លានិងបានធ្វើឲ្យបាត់បង់តម្លៃភាគហ៊ុនប្រមាណ 30%គឺជាទឹកប្រាក់ស្មើនឹងប្រមាណ300,000,000 ដុល្លារហើយកាលនោះពិភពលោកបានបារម្ភខ្លាំងទៀតថាបារម្ភខ្លាចវិបត្តិសេដ្ឋកិច្ចសកលមួយថ្មីកើតឡើងដោយផ្ទុះចេញពីចិនមកវិញម្ដងយ៉ាងណាក៏ដោយនាយកពេលពី10ទៅ20ឆ្នាំខាងមុខចិនទំនងជានឹងអាចខ្លាចជាមហាអំណាចសេដ្ឋកិច្ចពិភពលោកទី1បានត្បិតចង់ឬមិនចង់ចិនធ្វើគ្រប់បែបយ៉ាងដើម្បីសម្រេចមហិច្ឆតានេះជាក់ស្ដែងក្នុងគោលដៅធានាតម្រូវការធម្មពលនិងវត្ថុធាតុដើមថ្នាក់ដឹកនាំចិនបន្តអនុវត្តអ្វីដែលគេហៅថាការទូតធម្មពលបានន័យថាពង្រឹងទំនាក់ទំនងជាមួយបណ្ដាប្រទេសសម្បូរប្រេងកាតនិងអូស្មាន់ធម្មជាតិនៅគ្រប់ជ្រុងជ្រោយក្នុងពិភពលោកពិសេសនៅអាហ្វ្រិកនិងនៅអាមេរិកខាងត្បូងមិនតែប៉ុណ្ណោះថ្នាក់ដឹកនាំទីក្រុងប៉េកាំងបានបញ្ជាឲ្យជីករុករករ៉ែនៅក្នុងប្រទេសជាអាតនៅទីបេដែលឡែកក្រៅពីពង្រីកទីផ្សារផ្ទៃក្នុងចិនកំពុងផ្ដើមពង្រីកវត្តមានសេដ្ឋកិច្ចរបស់ខ្លួនទៅកាន់អាស៊ីអាគ្នេយ៍អឺរ៉ុបអាហ្វ្រិកអាមេរិកខាងត្បូងនិងលំហដែនដីនៃអតីតសហភាពសូវៀតជាអាចតាមរយៈគម្រោងផ្លូវសូត្រថ្មី One Belt One Road របស់ប្រធានាធិបតីស៊ីជីនពីងក៏ប៉ុន្តែក្រោយពីខ្លាយជាមហាអំណាចសេដ្ឋកិច្ចពិភពលោកទី1ហើយចិនក៏នឹងមិនអាចមានឈ្មោះជាកំពូលមហាអំណាចខ្លាំងជាងគេនៅក្នុងពិភពលោកភ្លាមៗបាននោះទេប
ើសិនជានៅតែខ្សោយជាងអាមេរិកក្នុងវិស័យយោធាអាយ៉ៃបានជាតាំងពីឆ្នាំ2001មកថវិកាយោធារបស់ចិនកើនឡើងជានិច្ចកើនជាមធ្យមភាគប្រមាណ 12% ពីមួយឆ្នាំទៅមួយឆ្នាំជាផ្លូវការកិច្ចថវិកាឆ្នាំ2015របស់ប្រទេសចិនសម្រាប់វិស័យយោធាមានកិច្ចទឹកប្រាក់ប្រមាណ 141,400 ล้านดอลลาร์សម្រាប់ឆ្នាំដឹកនាំចិនអំណាចយោធាខ្លាំងក្លាមិនគ្រាន់តែជាឈ្នន់ជន់ឡើងទៅធ្វើជាមហាអំណាចពិភពលោកទី1ទីប៉ុណ្ណោះទេតែវាក៏ជាកម្លាំងតែមួយគត់ដែលអាចដាប់ស្ថានភាពផ្ទៃក្នុងបាននិងដែលអាចការពារអំណាចរបស់បកគុំរីបានពីព្រោះឆ្នាំដឹកនាំចិនយល់ច្បាស់ថាអស្ថិរភាពផ្ទៃក្នុងអាចនឹងបង្អាក់កំណើនសេដ្ឋកិច្ចនៃប្រទេសនិងនៅទីបំផុតអាចនឹងបង្អាក់មហិច្ឆតារបស់ប្រទេសក្នុងការក្លាយជាមហាអំណាចពិភពលោកទី1ឆ្នាំដឹកនាំចិនយល់ដឹងថាគម្លាតកាន់តែធំរវាងអ្នកមាននិងអ្នកក្រអាចនឹងបង្កឲ្យមានចលនាសង្គមប្រឆាំងនឹងរដ្ឋាភិបាលហើយអាចនឹងគំរាមអំណាចរបស់គណបក្សកុម្មុយនីស្តនៅថ្ងៃណាមួយជាការពិតណាស់ដែលថាការអភិវឌ្ឍលឿនរហ័សនៃសេដ្ឋកិច្ចចិនបានជួយកាត់បន្ថយបន្តិចទេភាពក្រីក្រនៅក្នុងប្រទេសតែវាក៏បានបង្កឲ្យមានវិសមភាពសង្គមនិងភាពលូតលាស់មិនស្មើគ្នានៅតាមតំបន់នានាក្នុងប្រទេសដែរនៅក្នុងគ្រានេះជាមជ្ឈមភាគប្រាក់ចំនួនរបស់អ្នកទីក្រុងមានទំហំច្រើនជាងប្រាក់ចំនួនរបស់អ្នកស្រុកស្រែចម្ការ2ដងយ៉ាងតិចប្រជាជនអ្នកស្រុកស្រែចម្ការដែលតំណាង 55% នៃចំនួនប្រជាជនទាំងស្រុងក្តោបក្តាប់បានតែ 11% តែប៉ុណ្ណោះនៃទ្រព្យសម្បត្តិជាតិធនធានជាងនេះទៅទៀតគឺ 36% នៃប្រជាជនចិនបន្តរស់ក្នុងភាពក្រីក្រខ្លាំងហើយតួលេខនេះមិនថយចុះទាល់តែសោះតាំងពីឆ្នាំ1990មកបញ្ហាធំគឺតំបន់ជិតឆ្នេរសមុទ្របន្តអភិវឌ្ឍលឿនមែនទែននេះពេលដែលតំបន់ជាច្រើនជួលជ្រៅទៅខាងក្នុងប្រទេសនៅតែមិនលូតលាស់សោះនិងនៅបន្តស្ថិតក្នុងភាពក្រីក្រដូចជំនាន់ដើមតទៅទៀតក្រៅពីនេះវិបត្តិបរិស្ថានកំពុងយាយីសុខភាពសាធារណៈខ្លាំងឡើងខ្លាំងឡើងឧស្សាហកម្មជំហានយក្សការប្រើប្រាស់ច្រើនជ្រុលធម្មពលជូងស្មោនិងការអភិវឌ្ឍលឿនជ្រុលធ្វើឲ្យចិនក្លាយជាប្រទេសដែលបង្ហុយផ្សែងយកស៊ីដកាបូនច្រើនជាងគេនៅក្នុងពិភពលោកសព្វថ្ងៃស្ទឹងនិងទន្លេបង្ហូរសត្វទឹកកខ្វក់រីប្រជាជននៅតាមស្រុកស្រែចម្ការចំនួនជាង300លានអ្នកគ្មានទឹកស្អាតប្រើប្រាស់អាយ៉ៃបានជាប្រមាណឆ្នាំចុងក្រោយនេះតែតែមានបាតុកម្មនិងកូតកម្មទូចតាចកើតឡើងជាពិសេសនៅតាមមូលដ្ឋានសុទ្ធសឹងជាបាតុកម្មប្រឆាំងនឹងវិបត្តិបរិស្ថានប្រឆាំងនឹងចំណីអាហារមានជាតិពុលដែលបានប៉ះពាល់ដល់សុខភាពសាធារណៈប្រឆាំងនឹងការរឹបអូសយកដីធ្លីព្រមទាំងប្រឆាំងនឹងអំពើពុករលួយរបស់អាជ្ញាធរតំបន់ជាការពិតណាស់ដែលថាកូតកម្មនិងបាតុកម្មទូចតាចទាំងនេះមិនអាចគំរាមរដ្ឋអំណាចចិនបានទេក្នុងពេលនេះក៏ណែតតអនាគតចំនួនច្រើនឡើងជាលំដាប់ពីមួយឆ្នាំទៅមួយឆ្នាំនៃចលនាសង្គមបែបនេះសុទ្ធសឹងជាសញ្ញាអាសន្ននៃអស្ថិរភាពដ៏ធំមួយដែលនឹងអាចបង្អាក់ដំណើរបោះពួយទៅមុខនៃកំណើនសេដ្ឋកិច្ចជាតិហើយនឹងបង្អាក់ដំណើរបោះពួយទៅក្រសោបយកលក្ខន្តិកៈជាមហាអំណាចពិភពលោកទី1របស់ប្រទេសចិនចម្រៀងបញ្ចុងហានិភ័យសង្គមទាំងនេះអាចនឹងរីករាលដាលពីជនបទចូលមកដល់ទីក្រុងធំៗហ
ហើយមកគំរាមនៅទីបំផុតអំណាចរបស់បកកុំនេះបើសិនជាសេដ្ឋកិច្ចឈប់បោះពួយទៅមុខរលូនល្អនៅថ្ងៃណាមួយបកកុំនេះចិននឹងត្រូវប្រឈមមុខនឹងបញ្ហាដែលបានចោទឡើងរួចម្ដងទៅហើយកាលពី20ឆ្នាំមុននោះគឺលក្ខណៈមិនស្របច្បាប់និងមិនប្រជាធិបតេយ្យនៃរដ្ឋអំណាចរលបញ្ហាសេដ្ឋកិច្ចដែលមានលក្ខណៈធ្ងន់ធ្ងរនឹងជាបាស់ជាបង្កឲ្យមានមហាបាតកម្មដែលនឹងអាចក្លាយជាការទាមទារសេរីភាពនយោបាយដោយកាលពីឆ្នាំ1989នៅលើទីលាន Tiananmen មហាបាតកម្មជាយថាហេតុទីសោតនឹងអាចក្លាយជាការបាក់បោប្រឆាំងនឹងថ្នាក់ដឹកនាំដូចនៅពិភពអារ៉ាប់នាដើមឆ្នាំ2011បើសិនជារដ្ឋអំណាចក្តាប់ប្រព័ន្ធអ៊ីនធឺណិតមិនបានជាប់ល្អទេនោះម្ល៉េះហើយការត្រួតពិនិត្យអ៊ីនធឺណិតគឺជាការចាំបាច់បំផុតគឺជាអតិភិបរបស់ទីក្រុងពេកាំងប៉ុន្មានឆ្នាំចុងក្រោយនេះរដ្ឋាភិបាលថានឹងបានប្រកាសដោយឥតលាក់លៀមថាពីអំណេះតទៅបណ្ដាញសង្គមនិងសារតាក់ទងគ្នានៅក្នុងប្រព័ន្ធអ៊ីនធឺណិតសិតតែទឹកនៅក្រុមការខ្លំមើលយ៉ាងតឹងរឹងរបស់អាញាធរសរុបសេចក្តីមកវិញបើសិនជាគ្មានភាពចៃដន្យធំដុំនៃប្រវត្តិសាស្ត្រទីចិននឹងក្លាយទៅជាមហាអំណាចសេដ្ឋកិច្ចពិភពលោកទី1ជាមិនខានឡើយនៅក្នុងរយៈពេល10ទៅ20ឆ្នាំទៀតខាងមុខនេះយ៉ាងណាក៏ដោយក្លាយជាមហាអំណាចសេដ្ឋកិច្ចពិភពលោកទី1គឺជាមហិច្ឆតារបស់ថ្នាក់ដឹកនាំចិនហើយវាគឺជាលក្ខខណ្ឌចាំបាច់បំផុតដើម្បីឲ្យមហាយកចិនក្លាយជាកំពូលមហាអំណាចពិភពលោកខ្លាំងជាងសហរដ្ឋអាមេរិកបច្ចុប្បន្នទៅទៀត